ជំរាបសួរលោកគ្រូអ្នកគ្រូអាណាព្យាបាលក៏ដូចជាសិស្សានុសិស្សទាំងអស់ជាទីគោរពស្រឡាញ់រាប់អានដែលសង្កេតឃើញថាបញ្ហាកូវីដនៅតែបន្តមាននៅក្នុងប្រទេសកម្ពុជាដែលធ្វើឲ្យសាលាទាំងអស់ត្រូវមានការសិក្សាពីចម្ងាយដូចនេះក្រុមហ៊ុន DTP យើងខ្ញុំបានបង្កើតនូវកម្មវិធីប្រកួតប្រជែងមួយដែលមានឈ្មោះថាការនិទានរឿងខ្លីៗជាភាសាអង់គ្លេស Once upon a time there was this guy named Peter who started wandering around suddenly a genie come down of nowhereកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណងដើម្បីលើកស្ទួយការសិក្សាពីចម្ងាយឲ្យកាន់តែមានប្រសិទ្ធភាពនិងការផ្តល់ឱកាសដល់បងប្អូនសិស្សានុសិស្សបានបង្ហាញនូវសមត្ថភាពទេពកោសល្យនិងភាពច្នៃប្រឌិតរបស់ពួកគេ Once upon a time in a large forest one day a lion sleeping under a tree Moral of the story is never blame God There's always a reasonbehind his feet. The moral of the story is we should not underestimate the power of anybody. Thank you. លក្ខខណ្ឌងាយៗដើម្បីចូលរួមប្រកួតប្រជែងជាមួយនឹងកម្មវិធីនេះគឺទី1តម្រូវឲ្យបងប្អូនមានអាយុចាប់ពី6ឆ្នាំដល់15ឆ្នាំទី2ត្រូវមានអាខានហៃឡាយឡាយប្រារីប្រើប្រាស់ផ្ទាល់ខ្លួនមួយទី3ត្រូវជ្រើសរើសរឿងណាមួយដែលបងប្អូនពេញចិត្តពីក្នុងកម្មវិធី Highlight Library រួចយកមកនិទានសារឡើងវិញដែលថតជាវីដេអូដែលមានរយៈពេលពី3ទៅ5នាទី Dear Fall My cottage is very cozy but none of my new neighbors will be a good friend like you ទី4ត្រូវផ្ញើវីដេអូនោះមកកាន់ email របស់ក្រុមការងារយើងខ្ញុំដែលមាននៅលើអេក្រង់សម្រាប់ការវិតម្លៃយើងខ្ញុំនឹងជ្រើសរើសវីដេអូចំនួន10ដែលមានភាពទាក់ទាញនិងរស់រវើកជាងគេដើម្បីធ្វើការបោះឆ្នោតតាមរយៈ Facebook Page របស់ក្រុមហ៊ុនយើងខ្ញុំនឹងធ្វើការវិតម្លៃពីគណៈកម្មការ Highlight International មកពីសហរដ្ឋអាមេរិកហើយយើងនឹងជ្រើសរើសចិលភីចំនួនតែ3រូបប៉ុណ្ណោះដែលចិលភីលេខ1នឹងទទួលបានកុំព្យូទ័រយួរដៃ1គ្រឿងលេខ2ទទួលបាន Tablet 1គ្រឿងនិងលេខ3ទទួលបានទូរស័ព្ទដៃដ៏ស្រស់ស្អាត1គ្រឿងមិនតែប៉ុណ្ណោះក្រុមហ៊ុនយើងខ្ញុំនឹងផ្តល់រង្វាន់ជាច្រើនទៀតដល់បងប្អូនដែលជាប់ចិលភីនិងបងប្អូនផ្សេងទៀតដែលបានចូលរួមក្នុងកម្មវិធីសូមកុំឲ្យឱកាសដ៏ល្អនេះកន្លងផុតទៅឲ្យសោះសម្រាប់ព័ត៌មានបន្ថែមសូមធ្វើការទំនាក់ទំនងមកក្រុមការងាររបស់យើងខ្ញុំតាមរយៈទូរស័ព្ទនៅខាងក្រោមសូមអរគុណច្រើនសូមជម្រាបលា